ថមមីរំភើបចិត្តមិនស្ទើរក្រោយកូនស្រីនិងភរិយាទទួលលទ្ធផលបែបនេះនៅវេលាម៉ោងប្រមាណជា5និង15នាទីល្ងាចនៃថ្ងៃទី25ខែមីនាឆ្នាំ2021គឺនៅមុននេះបន្តិចលោកថមមីបានពោលទាំងរំភើបក្នុងចិត្តរៀបរាប់អំពីអាការៈរបស់ភរិយាខ្លួននិងលទ្ធផលការធ្វើតេស្តសម្ណាក់លើកូនស្រីរបស់លោកថាសូមជម្រាបទៅកាន់បងប្អូនឲ្យបានជ្រាបថាមកដល់ពេលនេះលើស72ម៉ោងនៃការយកសម្ណាក់របស់កូនស្រីខ្ញុំរួមទាំងអ្នកផ្ទះខ្ញុំទាំងអស់គ្នាហើយដូច្នេះមានន័យថាអ្នកផ្ទះខ្ញុំទាំងអស់គ្នារួមទាំងកូនស្រីខ្ញុំផងថងសាម៉ូលីណាគឺមិនមានផ្ទុកមេរោគកូវីដ19នោះទេគឺលទ្ធផលអវិជ្ជមានតែពួកខ្ញុំទាំងអស់គ្នាក៏ធ្វើចតាលិស័កបន្ត14ថ្ងៃបន្ថែមទៀតតាមការណែនាំរបស់ក្រសួងសុខាភិបាលគឺស្នាក់នៅផ្ទះដោយមានតែរូបខ្ញុំបាទម្នាក់គត់ត្រូវនៅដាច់ដោយឡែកពីពួកគាត់ទាំងអស់គ្នាដោយនៅក្នុងបន្ទប់មួយប៉ុន្តែនៅក្នុងផ្ទះតែមួយទេព្រោះខ្ញុំបានប៉ះពាល់ជាមួយភរិយាខ្ញុំផ្ទាល់តែសម្រាប់ខ្ញុំគឺអវិជ្ជមានមេរោគដូចគ្នា3លើករងចាំចតាលិស័ក14ថ្ងៃរួចតែម្ដងទៀតសម្រាប់ភរិយារបស់ខ្ញុំបាទសូវីសាគាត់បានធូរស្បើយច្រើនហើយដោយបានស្គាល់ក្លិនបាត់ក្តៅបាត់ឈឺបំពង់កហើយពេលថាគាត់អាចជាឆាប់ឆាប់ខាងមុខនេះដល់សុខភាពគាត់ល្អប្រសើរខ្ញុំសូមអរគុណសម្រាប់ការបារម្ភពីបងប្អូនជាពិសេសអរគុណខ្លាំងដល់រាជរដ្ឋាភិបាលនិងក្រុមគ្រូពេទ្យកងទ័ពជួរមុខរួមទាំងបងបងកងកម្លាំងនានាជូនពរប្រជាជនកម្ពុជារួចផុតពីគ្រាលំបាកនេះរួចផុតពីមេរោគដ៏ចង្រៃនេះសូមឲ្យមេរោគកូវីដ19វិនាសឆាប់ឆាប់មកទទួលព័ត៌មានថ្មីៗបានរហ័សក្នុងទំព័រ Facebook ស្ថានីយ៍ទូរទស្សន៍ខ្មែរប៉ូលីស9 CTV9 HD សូមធ្វើតាមការណែនាំជំហានទី1ចុចលុបពាក្យ Following ជំហានទី2ចុចលុបពាក្យ See First ជាការស្រេចអរគុណសម្រាប់ការគាំទ្រដើម្បីទទួលបាននូវវីដេអូថ្មីៗមុនគេសូមចូលទៅកាន់ YouTube VA CTV9 HD លោកអ្នកនឹងឃើញ CTV9 HD Official Channel សូមចុចលុបពាក្យ Subscribe បន្ទាប់មកចុចលុបសញ្ញាកណ្ដឹងលោកអ្នកនឹងឃើញពាក្យ You Get All Notification ជាការស្រេចអរគុណសម្រាប់ការគាំទ្រ។